សូមគោរពជំរាបសួរអស់លោកអ្នកនាងໃນគណៈពេញនេះអ្នកខ្ញុំសូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពកូវីដ -19 នៃក្នុងប្រទេសកម្ពុជាសម្រាប់ថ្ងៃទី4ខែធ្នូឆ្នាំ2020មានករណីវិជ្ជមានវីរុសកូវីដ -19 ថ្មីចំនួន10នាក់និងមានអ្នកជាសះស្បើយចំនួនម្នាក់ករណីវិជ្ជមានកូវីដ -19 ថ្មីចំនួន10នាក់មានដោយខាងក្រោម ក្នុងនោះចំនួន4នាក់គឺជាអ្នកដំណើរចូលមកកម្ពុជាមិនមានបិ ቀ ប៉ុនតំណឹងព្រឹត្តិការសហគមន៍28វិច្ឆិកាដែលមានទី1គឺចាបូររៈជនជាតិខ្មែរឈ្មោះអ៊ីវសុគុនអាយុ75ឆ្នាំអាស្រ័យឋានៈនៅសង្កាត់ផ្សារថ្មីខណ្ឌដូនពេញរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសចិនមកដល់កម្ពុជានៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020 ដែលលទ្ធផលធ្វើតេស្តវត្ថុសំណាកលើកទី2នៅថ្ងៃទី13នៃការធ្វើចត្តាឡាស័ករបស់បរិភោគនេះដែលផ្ដាល់ដល់ជីស្ថានប៉ាស្ត័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុសកូវីដ -19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមត្តេយ្យផ្នែកស្វិតរាជធានីភ្នំពេញទី2បរិភោគជនជាតិអមេរិកឈ្មោះខាលថៃខុនអាយុ59ឆ្នាំមានអាស័យឋានៈនៅសង្កាត់ផ្សារថ្មីខណ្ឌដូនពេញ រដ្ឋាភិបាលភ្នំពេញជាអ្នកដំណើរមកពីប្រទេសចិនមកដល់កម្ពុជានៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020លទ្ធផលធ្វើតេស្តវត្ថុសំណាកលើកទី2នៅថ្ងៃទី13នៃការធ្វើចតតាលាសាក់របស់បារះនេះដែលផ្ដាល់ដោយជាស្ថានប៉ាស្តឺកម្ពុជារដ្ឋាភិបាលភ្នំពេញគឺវិជំនមានេរោគកូវីដ19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរ-សូវៀតរដ្ឋាភិបាលភ្នំពេញទី3បារះជនជាតិអឺរ៉េឈ្មោះសាវថាក់ អាយុ42ឆ្នាំមានអាស្រ័យឋានៈនៅសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសចិនមកដល់កម្ពុជាថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020ដោយលទ្ធផលធ្វើតេស្តវត្ថុសំណាកលេខទី2នៅថ្ងៃទី13នៃការធ្វើចតឡាស័ករបស់បរិភោគនេះដែលទទួលដោយទីស្ថាន Pasteur កម្ពុជារាជធានីភ្នំពេញគឺវិជ្ជមាន virus covid-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញ ក៏ក៏សម្គាល់ថាអ្នកដំណើរតាមយន្តហោះជាមួយអ្នកជំងឺខាងលើសរុបចំនួន49អ្នកដែលក្នុងចំនួននេះមានបុគ្គល3អ្នកខាងលើនេះផងដែររីឯអ្នកដំណើរ46អ្នកដែលមានធ្វើតេស្តវិជ្ជមានអវិជ្ជមាន virus covid 19នោះត្រូវបានដាក់ឲ្យធ្វើចតឡាសាចំនួន14ថ្ងៃនៅវិទ្យាល័យបរិយចាស់100ខ្នងចំនួន14អ្នកនិងសន្តិការមួយនៅក្នុងរាជធានីភ្នំពេញចំនួន32អ្នក ទី4បុរាជចន្ទជាតិអមេរិកឈ្មោះអ៊ុំចន្ទរាអាយុ49ឆ្នាំមានអាស្រ័យឋានៈនៅរាជធានីភ្នំពេញជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសចិនໄតវ៉ាន់មកដល់កម្ពុជានៅថ្ងៃទី4ខែធ្នូឆ្នាំ2020 ដែលលទ្ធផលធ្វើតេស្តវត្ថុសំណាករបស់បរិះនេះដែលផ្ដាល់ដល់ជាស្ថានប៉ាសទ័ររេតនីភ្នំពេញគឺវិជ្ជមាន virus covid 19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង់រេសរេតនីភ្នំពេញ គូកាត់សម្គាល់ថាអ្នកដំណើរតាមយន្តហោះជាមួយអ្នកជំងឺខាងលើសរុបចំនួន48អ្នកដែលនៅក្នុងចំនួននេះមានបុគ្គលខាងលើនេះផងដែររីឯអ្នកដំណើរ47អ្នកដែលលទ្ធផលតេស្តអវិជ្ជមាន virus covid 19នោះត្រូវដាក់ឱ្យធ្វើចតឡាស័កចំនួន14ថ្ងៃនៅសាធារណការមួយក្នុងរាជធានីភ្នំពេញចំនួន16អ្នកនៅសាធារណការមួយទៀតក្នុងរាជធានីភ្នំពេញចំនួន31អ្នកសម្រាប់ចំនួន6អ្នកដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍ថ្ងៃ28វិ កទី1គឺស្ត្រីជនជាតិខ្មែរឈ្មោះមួយសុភាវីអាយុ22ឆ្នាំអាស្រ័យឋានស្នៈនៅប្រទេសជួលខណ្ឌច្បារអំពៅរាជធានីភ្នំពេញជាបុគ្គលិកហាងពេត្រូផ្លូវប្រសិទ្ធអនុចំណិះប៉ះពាល់ជាមួយអ្នកជំងឺកូវីដ19ជាស្ត្រីឈ្មោះឡាយសេងលិនអាយុ21ឆ្នាំដែលបានរកឃើញ virus កូវីដ19នៅថ្ងៃទី2ខែធ្នូឆ្នាំ2020បានចូលទៅហាងនោះដែរក៏ប៉ុន្តែសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង្រែរី

ទី2ស្ត្រីជនជាតិខ្មែរឈ្មោះយៈចន្ទាអាយុ28ឆ្នាំមានអាស័យឋានស្នាក់នៅផ្ទះលេខ236ផ្លូវលេខ638ភូមិមកគ្រឿងសង្កាត់ច្បាប់អង្គ1ខណ្ឌច្បាប់អង្គរាជគីភ្នំពេញជាបុគ្គលិកហាងពេត្រូផ្លូវព្រះសិទ្ធិហនុជាអ្នកប៉ះពាល់ជាមួយអ្នកជំងឺ Covid-19 ដែលជាស្ត្រីឈ្មោះឡាយសេងលីអាយុ21ឆ្នាំដែលបានរកឃើញមានវីរុស Covid-19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020 បានចូលត ahang នោះដែរក៏ប៉ុន្តែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតទី3គឺបរិះជនជាតិខ្មែរឈ្មោះចេកចន្ទរតน์ អាយុ20ឆ្នាំមានអាស័យដ្ឋានสนៈនៅសង្កាត់រឡៅបែក3ខណ្ឌទូករាជធានីភ្នំពេញជាបុគ្គលិកហាងពេត្រូភ្លៅប្រសិទ្ធិនុជាអ្នកប៉ះពាល់ជាមួយអ្នកជំងឺ Covid-19 ជាស្ត្រីឈ្មោះល ਾਇ សេងលេនអាយុ21ឆ្នាំដែលបានរកឃើញមានវិជ្ជមានវីរុស Covid-19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020បានចូលទៅហាងនោះដែរក៏ប៉ុន្តែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត ទី4គឺស្ត្រីជនជាតិខ្មែរឈ្មោះផូដុល្លារអាយុ24ឆ្នាំមានអាស្រ័យឋានស្នាក់នៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញជាបុគ្គលិកហាងផេត្រូផ្លូវប្រសិទ្ធិអនុជអ្នកប៉ះពាល់ជាមួយនឹងអ្នកជំងឺកូវីដ19 ជាចិត្ឆរ័យឈ្មោះលိုင်းសេងលេនអាយុ21ឆ្នាំដែលបានរកឃើញ virus covid-19 នៅថ្ងៃទី2ខែធ្នូឆ្នាំ2020បានចូលទៅហាងនោះដែរកំពុងសម្រាប់ជាបាននៅមន្ទីរពេទ្យមត្តភាពខ្មែរសូវៀតទី5បរជនជាតិខ្មែរឈ្មោះខាន់វែអាយុ23ឆ្នាំមានអាស័យដ្ឋានស្ថិតនៅស្តូបណូគាខាន់សាន់សុករាជធានីភ្នំពេញជាបុគ្គលិកហាងភេត្រូភ្លើពិសេសនោះជាអ្នកប៉ះពាល់ជាមួយអ្នកជំងឺ COVID-19 ជាស្ត្រីឈ្មោះល ਾਇ សិង្លី나យ21ឆ្នាំដែលបានរកឃើញ virus <coughs> COVID-19 <coughs> ន <coughs> ៅថ្ងៃទី2ខែធ្នូឆ្នាំ2020បានចូលទៅហាងនោះដែរក៏ប៉ុន្តែសម្រាប់ជាបាននៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតទី6ស្ត្រីជនជាតិខ្មែរឈ្មោះគួយដាវីន나យ23ឆ្នាំដែលមានអាស័យឋានស្ថិតនៅផ្ទះលេខអឺ53ភូមិតងួនសង្កាត់កំពូលខណ្ឌកំពូលរាជធានីភ្នំពេញជាបុគ្គលិកហាងភេត្រូផ្លូវប្រសិទ្ធិហនុជា អ្នកបះពាល់ជាមួយអ្នកជំងឺកូវីដ19ដែលជាស្រ្តីឈ្មោះលៃសិង្លី나យុ21ឆ្នាំដែលបានរកឃើញមានវីរុសកូវីដ19នៅថ្ងៃទី2ខែធ្នូឆ្នាំ2020បានចូលទៅកាន់នោះដែរកម្ពុជាសម្រាប់ព្យាបាលនៅនឹងមន្ទីរពេទ្យមត្តភាពខ្មែរសូវៀត រដ្ឋផត្វូតតាមវត្ថុសំណាក់បកគលទាំង6អ្នកខាងលើបដលដោយវិជាស្ថានប៉ាសទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមាន virus covid 19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់សម្រាកឲ្យវិជាបាននៅមន្ទីរពេទ្យមត្តពាខ្មែរសូវៀតចំនួន5អ្នកនៅក្នុងមណ្ឌលសុខភាពចក្រងរក្រោមរាជធានីភ្នំពេញចំនួនមួយអ្នក ករណីអ្នកជាសះស្បើយចំនួន1នាក់គឺជាស្ត្រីជនជាតិខ្មែរឈ្មោះកំលិមអាយុ49ឆ្នាំអាស័យដ្ឋាននៅសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងតាមជើងហោះហើរមកដល់កម្ពុជានៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020បានព្យាបាលជាសះស្បើយដែលទទួលបានលទ្ធផលអវិជ្ជមានវីរុស COVID-19 ចំនួន2លើកត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្រង រាជធានីភ្នំពេញចាសដូចនេះអ្នកខ្ញុំសូមបញ្ចប់ជាមួយនឹង program សង្ខេបរបស់យើងតែត្រឹមប៉ុណ្ណេះចាសសូមគុំភ្លេចថែរក្សាអនាម័យនិងសុខភាពឲ្យបានជាប់ជានិច្ចដើម្បីរួមគ្នាការពារនឹងទប់ស្កាត់ការរេចរាយដាលនៃជំងឺ Covid-19 ចាសសូមអរគុណសូមជម្រាបលាជួបគ្នានៅ video ក្រោយក្រោយទៀត